រាវលដល់ណាគេមានតែនៅគុំទីដូចនៅលើវេទីតែនាងណាមួយបងមាននៅណាទេគិតទៅអុយបងនៅក្នុងអាឡៃឃើញទាំងអស់រូបមាក្រានសតតែអូនគួរនៅទីណាឃើញចន្ទ្រាតែពីងព្រីសមាន់ឯកងដែលឬវាសនេព្រេចហើเธอ